ស្ពាននៃព្រះគុណពួកសាវកបានចាក់ចេញពីក្រុមប្រឹក្សាដោយអសប្បាយដែលពួកគេត្រូវបានរាប់ថាសមនឹងទទួលការបង្ខូចកេរ្តិ៍ឈ្មោះសម្រាប់ព្រះនាមព្រះយេស៊ូវកិច្ចការ5ខទី41 Shalom មិត្តភក្តិជាទីស្រឡាញ់របស់ព្រះម្ចាស់យេស៊ូវគ្រីស្ទសូមឲ្យយើងពិនិត្យមើលអត្ថបទពីការអានរបស់យើងនៅថ្ងៃនេះព្រោះវាត្រូវបានគេចាត់ទុកថាស័ក្តិសមក្នុងការទទួលរងនូវភាពអាម៉ាស់ចំពោះព្រះនាមព្រះយេស៊ូវកិច្ចការ5ខទី41ខ្ញុំមិនជឿលើយើងទេពីព្រះយេស៊ូវយើងអាចជឿជាក់បានថាប្រសិនបើយើងរងទុក្ខសម្រាប់ជាប្រយោជន៍ដល់ទ្រង់ភីលីប1ខទី29ទ្រង់នឹងផ្គត់ផ្គង់នៅអ្វីដែលយើងត្រូវការដើម្បីស៊ូទ្រាំនឹងការរងទុក្ខនោះក្នុងនាមជាអ្នកបម្រើរបស់ព្រះគ្រីស្ទយើងអាចបោះជំហានម្ដងមួយជំហានហើយទុកចិត្តថាមិនថាយើងជួបជ្រោះស្ងួតឬទន្លេដែលហក់ខ្លាំងនោះទេស្ពាននៃព្រះគុណរបស់ព្រះគ្រីស្ទនឹងអាចឲ្យយើងឆ្លងទៅត្រើយម្ខាងទៀតដោយសុវត្ថិភាពខ្ញុំសូមអញ្ជើញលោក Christian Suharto ពី Badara Vajawali Nusantara Baroness មកជាមួយការសរសើរនៃគ្រួសារដ៏ស្រស់ស្អាតនៃអាយុ Kizia Badara Kese ដើម្បីលើកការសរសើរដូចខាងក្រោមភ្នែករបស់ខ្ញុំនៅលើអ្នកខ្ញុំលះបង់ពេញមួយជីវិតដើម្បីអ្នកណែនាំខ្ញុំទៅក្នុងផែនការរបស់អ្នកដើម3ពង្រីកអង្គរខ្ញុំចង់ធ្វើតាមឆន្ទៈរបស់ព្រះបតាខ្ញុំចង់ផ្គប់ចិត្តអ្នកជានិច្ចចូលព្យាយាមឲ្យការស្រមើស្រមៃរបស់យើងដំណើរការដោយព្រៃផ្សៃមួយផ្លែតស្រមៃថាយើងកំពុងបើកបរឆ្លងកាត់ទន្លេ Bengawan Solo ដែលលិចទឹកនៅក្នុងតំបន់ Sukoharjo Solo ហើយយើងឃើញស្ពាន Besem ដ៏អស្ចារ្យដែលលាតសន្ធឹងរវាង Solobaru និង Sukoharjo ទិដ្ឋភាពគឺស្អាតណាស់តាមគំនិតខ្ញុំដែលកើតនៅតំបន់ Sukoharjo ក្នុងភូមិ Gepet Gitter Sukoharjo ទន្លេធំហូរផ្លូវទៅកាន់ភូមិនៅ Sukoharjo និងផ្លូវទៅកាន់ទីក្រុង Solobaru ដូចគ្នានេះដែរព្រះតែងតែបង្ហាញព្រះចេស្តានិងព្រះគុណរបស់ទ្រង់នៅពេលវេលានិងទីកន្លែងត្រឹមត្រូវគាត់តែងតែផ្ដល់ទៅតាមការលំបាកដែលយើងកំពុងជួបប្រទះគាត់នឹងមិនផ្ដល់អំណាចទេប្រសិនបើវាមិនត្រូវការយើងភ័យខ្លាចក្នុងការគិតអំពីរឿងដែលកូនចៅរបស់ព្រះមួយចំនួនបានជួបប្រទះដោយសារតែសេចក្តីជំនឿរបស់ពួកគេលើព្រះអង្គសង្គ្រោះពួកគេជាច្រើនចូលចិត្តផ្លូវនៃទុក្ខជាងដើរតាមផ្លូវនៃការតស៊ូតិចព្រះគុណនៃព្រះម្ចាស់យេស៊ូវគ្រីស្ទគឺគ្រប់គ្រាន់សម្រាប់យើងដើម្បីរស់នៅនិងរស់នៅទ្រង់ពេញមួយជីវិតរបស់យើងអាមែនការបំផុសគំនិតថ្ងៃនេះព្រះជាម្ចាស់ប្រទានព្រះគុណគ្រប់គ្រាន់ដើម្បីប្រឈមមុខនឹងការសាកល្បងទាំងឡាយដែលយើងប្រឈមមុខMataku tertuju padamu segenap hidupku ku serahkan padamu bimbing aku masuk rencanamu untuk membesarkan kerajaanmu segenap hidupku ku serahkan padamu bimbing aku masuk rencanamu untuk
memberi